គិតទៅវិជាសាស្ត្រទំនើបទំនើបយ៉ាងណាក៏ដោយមកដល់ពេលនេះម៉ោងនេះអត់ទាន់មានបណ្ឌិតសាស្ត្រាចារ្យអ្នកវិទ្យាសាស្ត្រណារកន្លែងលាក់ខ្លួនពួនឲ្យផុតងាប់ទេមានតែរកវិទ្យាសាស្ត្ររងឯងរកឲ្យឆាប់ងាប់និយាយមែនហ្មងឧទាហរណ៍ដូចជាទូរស័ព្ទវាមានជាតិវិទ្យុសកម្មឆាប់ងាប់ផលិតជាអាវុធប្រឡែងលោកក៏ភ្លើងបេមីនអីឆាប់ងាប់ដូចជាផលិតម៉ូតូឡានបើកទៅលឿនលឿនបុកគ្នាគ្រោះថ្នាក់ចរាចរណ៍ឆាប់ងាប់អត់មានថាវិធីណាឲ្យរកឲ្យឃើញថាកន្លែងណាអត់អត់ងាប់អត់បានហ្មងហើយដូចពីដើមមិនដែលមានល្បីអទេសគោបុកគ្នាងាប់អត់អត់មានទេមានតែឡានទៅបុកអទេសគោងាប់អញ្ចឹងបានថាវិជាសាស្ត្ររាល់ថ្ងៃនេះអត់មានរដើម្បីឲ្យមនុស្សរស់បានយូរអង្វែងទេមានតែរកវិធីឲ្យមនុស្សឆាប់ងាប់ហើយដូចក្មេងៗឥឡូវពិបាកនិយាយគ្នាហ្មងជាពិសេសក្មេងៗស្រីស្រីអាយុ4 5 10ហ្នឹងពេចឡើងចាប់ផ្ដើមចង់ឃ្លានស្នេហាលេមលើមលេមលើមមិត្តលមូលមិត្តលមូលវាខ្លាចអត់ស៊ីអីអត់ត្រូវហ្មងណាដល់ពេលក្មេងស្រីវាធ្វើចរិតចឹងវាប៉ះពាល់ដល់អារម្មណ៍ក្មេងប្រុសវាអត់បានរៀនវាអត់ខំរៀនដោយសារអីដោយសារมันបាច់ចូលសាលាធ្វើខ្លួនឲ្យសង្ហាដឹងញ៉ែបានណាអញ្ចឹងស្រីស្រីក្មេងៗអូនកុំខំไปអូនវាអត់ទៅណាទេគង់បានស៊ីចុកទេមិនដែលឃើញអានឹងរតនាផងវានៅតែនឹងសំខាន់យើងស្រីថាវាមួយញ៉ែយើងយើងប្រាប់វាថាខ្ញុំអត់ស្រឡាញ់ពួកឯងទេខ្ញុំស្រឡាញ់អ្នកណាដែលចាស់ទុំមានចំណេះដឹងមានការងារធ្វើវាមួយញ៉ែ4 5ដងយើងថាអញ្ចឹងវាលេងមួយញ៉ែវាខំរៀនសូត្រវាចង់បានយើងតើអញ្ចឹងណាគេសួរត្បូងអត់ទេថ្ងៃក្រោយគេបួលទៀតទៅអត់តោះចូលតែសំណាក់ផ្លុកសំលេងទឹកផ្កាឈូកបានមិនលើឡើងអ្វីអ្វីត្រូវចប់ចឹងមកថាក្មេងៗកុំខំពេកក្មួយខំរៀនសូត្រឡើងវិញទៅកុំយកបាច់ផ្កាកុំយកការកិច្ចសាលាកុំយកថ្ងៃបុណ្យសង្សារធ្វើជាថ្ងៃសម្ពោធព្រហ្មចារីអត់ត្រូវទេហើយដល់ពេលហើយមនុស្សស្រីតអស់ភាពបរិសុទ្ធដូចអស់អធិពលមានធ្វើអីទៀតអាយើងនៅល្អអូតាមញ៉ែលូនក្រាបលូនក្រាបហើយច្រឡំទៅវាបានហើយអូនទូរស័ព្ទបុលណាទេទៅមិនចូលទេហើយតាំងមកធ្វើយំផ្អៀកផ្អៀកបិទម៉ែឪខ្លះនោះទៅអាដៃបានមកឲ្យស្អីអត់មានអត់មានអត់ន័យសោះសោះហ្មងអត់ន័យសោះហ្មងណាហើយគេថាពួកឯងមិនដឹងទេតែខ្ញុំឈឺចាប់អឺហើយឈឺចាប់ចិត្តហើយតដាអាដៃឲ្យឈឺថែមទៀតអត់ទៅហើយខ្ញុំមិនមែនថាបដៅបងប្អូនណាទេខ្ញុំបដៅកូនខ្ញុំខ្ញុំក៏មានកូនស្រីដែរកូនស្រីខ្ញុំកំពុះនេះអាយុ3ឆ្នាំហ่ะយើងបដៅវាពីទូចឲ្យហើយធំបន្តិចបដៅបន្តិចធំបន្តិចបដៅបន្តិចតម្រាំវាធំពេញរូបពេញរាងខូចតម្រងមិនខូចចរិតរឹកពៀទេខូចអ្វីអ្វីដែលជាអំពើអបាយមុខបដៅវាចឹងហើយបើថាឪបដៅប៉ុណ្ណេះហើយកូនធ្វើមិនបានទេមកជីវិតឪនេះរស់គ្មានក្តីសុខទោះស្លាប់ស្លាប់ងាប់ហ្មងនិយាយមែនហ្មងប្រាប់កូនកូនតតគ្នាហើយកុំថាកូនឯងទៅតាក់បានកូនគេអ្នកមានលុយច្រើនអើយអត់ចង់អាអាដេកស៊ីលុយគេហ្នឹងទេអាដេកស៊ីលុយគេហ្នឹងស្រួលណាស់តែដល់ពេលចិត្តវាពិបាកពិបាកមិនពិបាកត្រង់ថាពេលណាមានរឿងរ៉ាវអីឆ្លោះគ្នាគេមិនលើកបើអង្គោះរឿងលុយកាក់គេយើងនៅចាញ់ប្រៀបគេដែរសំខាន់សមត្ថភាពរៀងខ្លួនខំឆ្លាញ់គ្នាចាស់ចិត្តចាស់កំណត់រកស៊ីទៅល្អធម្មតាណារងឯងមានពុនទេ